បាទទូរទស្សន៍ជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងក្រុមបាល់ទាត់ Futsal គឺដែលមានឈ្មោះថា Downtown បានក្រុងតំណែងជើងឯក Futsal ប្រចាំឆ្នាំ2018នេះបន្ទាប់ពីផ្ដួលគូប្រជែងគឺក្រុមសហភាពសហព័ន្ធយុវជនកម្ពុជានៅក្នុងលទ្ធផលគឺ 5-3 នៅវគ្គដាច់រាប់ការប្រកួតបាល់ទាត់ Futsal ជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2018បានរកឃើញក្រុមជើងឯកហើយគឺក្រុម Downtown បន្ទាប់ពីបានយកឈ្នះក្រុមការពារតំណែងជើងឯកគឺសហភាពសហព័ន្ធយុវជនកម្ពុជាស្រុកកំចាយមាសសយកកំចាយមាសដោយលទ្ធផលគឺ 5-3 នៅក្នុងចំនួនវគ្គផ្ដាច់ព្រាត់កាលពីចុងសប្ដាហ៍កន្លងទៅនៅទីលាន The Blue Sport ការប្រកួតដ៏ជក់ចិត្តនេះក្រុម Downtown ធ្វើបានយ៉ាងល្អនៅតង់ទី1ដោយបានបំពេញសំណាញ់ទីក្រុមសសយកកកំចាយមាសគឺ4គ្រាប់មុនបន្ទាប់មកទៅក្រុមការពារតំណែងជើងឯកវាយបកបាន3គ្រាប់វិញនៅតង់ទី2តែគ្រប់យ៉ាងត្រូវបានបញ្ចប់ក្រោយកីឡាកររបស់ក្រុម Downtown បន្ថែមគ្រាប់ទី5នៅចុងម៉ោងដើម្បីក្លាយជាក្រុមជើងឯកបាល់ទាត់ Futsal ថ្នាក់ជាតិប្រចាំឆ្នាំ2018នេះជាមួយនឹងការដណ្ដើមបានជើងឯកនេះដែរក្រុម Downtown នឹងទទួលបានពានមួយអមដោយរង្វាន់ដែលមានទឹកប្រាក់30,000 រៀលនិងមានឱកាសបានចេញទៅប្រកួតពានរង្វាន់អន្តរជាតិក្នុងនាមតំណាងឲ្យកម្ពុជាជាពិសេសគឺជើងឯកពានរង្វាន់បាល់ទាត់ Futsal Asia Cup ឆ្នាំ2019គ្រាដែលក្រុមសសយកកកំចាយមាសបានត្រឹមសោកស្ដាយដោយទទួលបានប្រាក់រង្វាន់ចំនួន15,000 រៀលផងដែរក្នុងនាមជាក្រុមជើងឯករងដោយឡែកក្រុមចំណាត់ថ្នាក់លេខ3គឺបានទៅក្រុមអូម៉ាល់ក៏យកឈ្នះក្រុម Home United ដោយលទ្ធផលគឺ 8-2 នៅថ្ងៃជាមួយគ្នានោះដែរដែលនាំឲ្យក្រុមអូម៉ាល់ទទួលបានប្រាក់រង្វាន់10,000 រៀលគ្រាដែលក្រុម Home Sport ក៏ទទួលបានប្រាក់រង្វាន់លើកទី7 5,000 រៀលផងដែរបកសុំបញ្ជាក់ជូនផងដែរថាក្រៅពីឈ្នះជើងឯកដែលទទួលបានពានមួយនិងប្រាក់រង្វាន់ជាទឹកប្រាក់អមទៅដោយ30,000 រៀលផងដែរនោះគឺក្រុម Downtown ក៏ត្រៀមបង្ហាញខ្លួននៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ Futsal Asia នេះដែលរៀបចំឡើងនៅឆ្នាំ2019ខាងមុខនេះផងដែរដែលព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Safe Home Technology